អរគុណខ្ញុំហៅតាស៊ីឲ្យចុះដៃនៅឈឺទៀតទេនៅប្រហែលថ្ងៃទៀតក៏បានដែរជឿល្អឲ្យចាំទៅយ៉ាងណាក៏ត្រូវតែគ្មានអ្វីខុសគ្នាទេកាត់យាល័យមេធាវីលឹមសមោដែលត្រូវចឹងសរសេរលិខិតលែងលះរួចរាល់ហើយទំនេរពេលណាចាំខ្ញុំទេម្ដងទៀតណាបានថ្ងៃផ្សាយចុះពយន្តហោះមកអូហ្វីភ្លាមកាត់អីអនត្រូវត្រឡប់អាទិត្យក្រោយតើហើយនេះយ៉ាងម៉េចដៃនឹងកាត់អីអរខ្ញុំឡើងទៅជាមួយទេណាមិនបាច់ទេខ្ញុំនិយាយយ៉ាងណាក៏ពួកគេមិនជឿសាលាប្រកាសជាជួយលោកគ្រូស្នើតទៅសាកលវិទ្យាល័យមានប្រព័ន្ធនេះខ្ញុំស៊ូជាមួយអ្នកណាគេជាមេធាវីធំជាគ្រូសាកលវិទ្យាល័យខ្ញុំស៊ូជាមួយគេមិននឹងបានហើយគេធ្វើយ៉ាងម៉េចគេធ្វើបែបនឹងដាក់ខ្ញុំព្រមលើកទោសឲ្យហើយគ្រាន់តែឲ្យគេសុំទោសនិយាយថាខ្ញុំសុំទោសប៉ុណ្ណឹងក៏មិនព្រមអីមនុស្សឆ្លាតមើលដឹងថាគេធ្វើកាសែតនៅតែចូលខាងខ្ញុំសាកលវិទ្យាល័យមិនយុត្តិធម៌ខ្ញុំមិនជឿថាតុលាការក៏មិនយុត្តិធម៌ចង់ប្តឹងតុលាការឲ្យបងព្រមជួយខ្ញុំទេជីសេលរឿងលូកលាន់ជារឿងក្តីប្រមត្តនបានចង់ប្តឹងតុលាការក៏បានតែត្រូវមានភស្តុតាងបញ្ជាក់ពីកំហុសច្បាស់លាស់គេមិនមែនត្រឹមលូកលាន់ខ្ញុំ
គេចង់រំលោភខ្ញុំជីសេល Quinton មិនមែនថ្ងៃសម្រាប់ក៏ឡើងមកដែរ អូមកស្រុកខ្យល់អាកាសបន្តិច មើលចុះស្អាតអត់ ប្រកាសណាស់ខ្ញុំស្រែកទឹកឲ្យពួកគេរាល់លើកបារម្ភពួកគេជាងផ្កាខ្លួនអញទៅទៀត អរគុណច្រើនហើយមិនដែលលើនាងពូលថាហត់ហេតុអីក៏ចង់មកស្រុកខ្យល់អាកាស មិនមែនទេតាមពិនចេញពីធ្វើការចូលផ្ទះហើយតែពេលចូលទៅក៏លឺអតាន់យំនិយាយពីរឿងក្តីជាមួយជីសែនខ្ញុំគិតថាមិនគួរនៅជាមួយបានជាឡើងមក លោកគ្រូជាមនុស្សប្រកែកលាក់ពិតមែនទោះជាខ្ញុំជាមួយជីសែលនៅជាមួយគ្នារាល់ថ្ងៃគឺមិនដែលគិតទេថាក្រោយខ្នងគាត់ជាមនុស្សម្នាក់ ខ្ញុំក៏គិតអញ្ចឹងដែរចរិតអ្នកគ្រូវិវៀនដែលខ្ញុំស្គាល់គ្មានថ្ងៃរៀបការជាមួយស្វាមីប្រភេទនឹងទេ សកលវិទ្យាល័យត្រួតពិនិត្យហើយការប្តឹងគ្មានផតតាងខ្ញុំក៏បាត់ហត់ចំនួនលោកគ្រូ លោកមិនដឹងទេថ្ងៃនោះខ្ញុំទិញខេកឆ្ងាញ់មកអបអរផងដែរ ដំបងចង់ឲ្យអបអរលោកគ្រូដូចគ្នាតែគិតទៅលោកគ្រូមិនបានធ្វើអីទេហើយថាគ្មានអ្វីដែលត្រូវបារម្ភគិតថាមិនបាច់អបអរ ប៉ុន្តែជីសែលមិនគិតដូចយើងទេ គេប្រាប់ថាបើលោកគ្រូធ្វើពិតគេមិនលើកលែងទោសឲ្យទេ ខ្ញុំដឹងថាជីសែលអាណិតអាតាន់តែពីមុនមិនដែលប្រើអារម្មណ៍កាត់ក្តីលើកនេះនិយាយធ្វើដូចខ្លួនគេធ្លាប់ជួបយ៉ាងអញ្ចឹង ចង់មើលអ្វីអត់ការបញ្ញត្តិតាមអ៊ីនធឺណិតបើកច្បាប់ព្រៃកាត់ទោសលោកគ្រូ ប្រើកបិតក្បាលឆ្កែកាត់ក្បាលប្រុសគម្រក់ហ្វាន់ សុភាពបរោះខ្លាំងខ្លាយបង្កប់ខ្លួនក្នុងវិស័យច្បាប់ ថោកទាបបំផុត ស្ដាប់មិនចូលទៅជាទេទុកឲ្យគេជេរតែម្ខាងតតាំងក៏មិនបាន មិនមែនចឹងទេខ្ញុំក៏ប្រើរហស្សនាមប៉ាវចិនតតាំងជាមួយពូវិដែរ មិនក៏មិនប្រើឈ្មោះពិតតែម្ដងទេអូខ្លាចគេសាររើមែនទេលោកខ្លាចគេលាតតដែរ មិនមែនទេខ្ញុំខ្លាចបើដឹងថាជាខ្ញុំគេទៅទម្លាក់លើលោកគ្រូទៀតរឹតតែធ្វើបាបលោកគ្រូ ហើយធម្មតាពេលលេងអ៊ីនធឺណិតនិយាយឆាតតែប្រើឈ្មោះអ្វីដែរ M31 M31 ឈ្មោះប្រហែល ជីសិលទិញ notebook មួយទឹកតាមអ៊ីនធឺណិតមែនទេ មែនហើយខ្ញុំទៅទទួលឲ្យគេ ស្រីស្អាតដែលយកទៅឲ្យគឺម៉ាក់ខ្ញុំ ហ៎ម៉ាក់លោកគេអូជីសែលទិញ notebook លោកហើយជីសែលដឹងដែរទេ ទើបតែដឹងថ្មីនេះ អូ ខ្ញុំមកវិញហើយ មកវិញហើយហូបបាយហើយ ដែរ នៅ ទេ ម៉ាក់ធ្វើមន់ត្រាំស្រាមកហូបជាមួយគ្នាទៅ បាទហេតុអីសុទ្ធតែចឹងអញ្ចឹងមិនក៏មិនបាំងទូរទស្សន៍ស្ងាត់ដល់ហើយនេះ ព័ត៌មានក្នុងកាសែតគួរឲ្យចង់អានជាងក្នុងទូរទស្សន៍ទៀត ទៅស្ដាប់តុលាការមិនបានក៏ត្រូវអានខ្លួនឯងទៅត្រូវហើយមិនសូវឃើញប៉ាម៉ាក់ទៅតុលាការកពូលឬករណីនៅសាលាដំបងនឹងគួរឲ្យចាប់អារម្មណ៍ជាងបើឲ្យដូចឆ្លោះជាមួយនិមិត្តក្នុងសវនាការរៀលដល់ប៉ាទៀតផង វាជាការពិតពួកនោះចោទថាមេធាវីហ្វាន់មិនខុសពីអ្នកទោសរឿងក្តីចាប់រំលោភមិនឲ្យម៉ាក់ខឹងយ៉ាងម៉េចបានហា ញ៉ៅសាលទៅរកអាប៉ាវហើយគេតបយេសមកឲ្យហើយប្រាប់ថាស៊ូឲ្យដល់ទីបំផុត មិនមែនតែប៉ុណ្្នឹងទេម៉ាក់បានធ្វើមន់ត្រាំស្រាមកចំហៀងទៀតថ្ងៃស្អែកយកទៅឲ្យមេធាវីហ្វាន់ដែរប្រាប់គេថាម៉ាក់នេះនៅក្រុមគេហើយយកប្រយុទ្ធល្អទៅឲ្យគេដែរនោះគឺគ្រប់គ្នាមួម៉ៅតែម៉ាក់មានសតិ ពេលនេះដឹកហើយនៅហេតុអីក៏យើងបានហូបឆ្អែតខាងសកលវិទ្យាល័យត្រួតពិនិត្យហើយគ្មានផតតាំងច្បាស់លាស់មនុស្សទីនេះនៅខាងប្រទេសផ្ដាស់ទៀតឬមួយក៏ពាក្យចចាមអារាមមានភាពតាក់ទាញជាងការពិតកូនพ่อបើគេជាមនុស្សអាក្រក់ពិតមែនទោះជាលើកនេះបិទបាំងបានក៏ត្រូវតែមានរឿងទៀតជាមួយគេដែរត្រូវតែប្រយ័ត្នខ្លួនផង ហូបឆ្អឹងទៅនិយាយច្រើនមែន ខ្ញុំមិនយល់ទេលើលោកនេះអ្នកដែលមិនបានធ្វើខុសគឺត្រូវកំណត់ឲ្យពិបាកដែរខ្ញុំធ្លាប់ជួបឲ្យបានដឹងកុំព្រួយអីខ្ញុំជឿថាលោកគ្រូគាត់មិនខុសទេសួស្តីកំពុងធ្វើអីហ្នឹង ហេតុអីតំណេម្លេះ ម្លេច Angel សុខសប្បាយដែរទេប្រហែលជានឹកខ្លាំងហើយ សុខសប្បាយមែនហើយលោកនៅភពអង្គារយ៉ាងម៉េចដែរ អបសុខណាស់បើតំណេម្លេងផងមិននឹកកំណល់ផង នៅឆ្ងាយម្លឹងឲ្យតលេងយ៉ាងម៉េចទៅ មិនឆ្ងាយទេជិះថាហោះមក ចាំងទៅដែរថាហោះនៅណា
ចាំខ្ញុំបញ្ជូនថាហោះទៅទទួល សួស្ដី សួស្ដី មកវិញហើយ មែនហើយ អូផ្កាស្អាតណាស់ Quinton ឲ្យខ្ញុំ ដាំបានល្អណាស់ Quinton ដាំផ្កានិងផ្កាឈូករ័ត្ននៅលើដំបូលអេដូចដាំនេះអញ្ចឹង សួស្ដី អេកំពុងឆាតអីអូអូយបាក់កទៅហើយប្រហែលមិនរស់ទេ ណាស់ចា លោកប្រើកំបិតពុះវិញទៅ នាងចូលចិត្តបែបបកសម្បកមិនប្រើកបិតពុះ កសាទស្សនាវដ្តីធ្វើខ្លួនដូចជាក្រុមវិនិច្ឆ័យអញ្ចឹងម្នាក់សរសេរដូចជា marker ធ្វើខុសពិតមែន ព័ត៌មានបែបនេះវាលក់ដាច់ណាស់មានឱកាសលក់ក៏ត្រូវតែឆាប់លក់ ផ្សព្វផ្សាយព័ត៌មានត្រូវនៅកណ្ដាលវិវិនមកវិញហើយនៅ ប្រហែលជា2ថ្ងៃទៀតដឹងហ៎ ហាពេលនេះហើយត្រូវស៊ូតែម្នាក់ឯង នាងសំណាងល្អជាងមកខើច្រើនណាស់ហើយណាស់ក៏មានខ្ញុំនឹងព្រីថានីដែរប កក្រូចទៅ អូខេអូត្រូវហើយព្រីថានីដឹងថានាងជាបងស្រីគេហើយ លោកប្រាប់គេធ្វើអីហា ខ្ញុំអត់ទេតាមពិតទៅគេចាប់ផ្ដើមសង្ស័យហើយគេទៅសួរម៉ាក់គេហើយក៏បានឃើញរូបថតម៉ាក់នាងនៅផ្ទះនាងបានជាគេដឹង ហើយរឹកពីគេយ៉ាងម៉េច Hi Ashley មេធាវីលិន ព្រីថានី ទឹកមុខស្រស់បោះជាងមុនច្រើនណាស់ខ្ញុំឲ្យចុងភៅធ្វើសុំមន់ដាក់ប៉ៅហឺមកឲ្យ ប្អូនស្រីស្រឡាញ់បងស្រីមែនទែន មិនបាច់ត្រូវពិបាកទេបងមិនដាច់បំពន់យ៉ាងនេះទេ បងមិនចូលចិត្តហូបទេចាំប្រាប់គេឲ្យធ្វើអីផ្សេងល្អជាងណចង់ហូបអីទេប្រាប់ឥឡូវនេះទេស្ដាប់ខ្ញុំសិនខ្ញុំចូលចិត្តហូប បើអាចទៅរួចលើកក្រោយអាចជួយធ្វើឲ្យពុកក្មេងផងបានដែរទេ ចង់បំពន់ណាស់ហ៎ អ្នកនាងចិនដុកទ័រលូ ដុកទ័រលូ លទ្ធផលចេញមកហើយយ៉ាងមិនដែរជាទូទៅគ្មានបញ្ហាទេប៉ុន្តែរោគថាឡាស៊ីមៀរបស់អ្នកនាងអ្នកផ្ទះមានអ្នកណាកើតទេអ្នកម៉ាក់មិនកើតទេតែលោកប៉ាកើតកម្រិតទាប បើកូនកាត់មកអាចឆ្លងដែរទេ ថាមិនត្រូវទេត្រូវមើលថាខាងឪពុកក្មេងមានអ្នកណាកើតរោគនេះទេគាត់សួរលោក អត់ទេតែម៉ាក់ខ្ញុំកើតរោគចាញ់សណ្ដែកតើអាចកើតអីដែរទេ និយាយពីជំងឺនេះអាចឆ្លងតាមដំណពូជបានតែសម័យនេះយើងអាចពិនិត្យបានបន្តិចនឹងបានដឹងហើយត្រូវពិនិត្យលំអិនហើយបងកើតរោគថាឡាស៊ីមៀទម្ងន់អាចមានគ្រោះថ្នាក់ទេ មែនហើយប្រយ័ត្នអ្វីជាពិសេស មានអ្ ដែរ វី ទេ ដែលហូបមិនកើតអត់ គេស្គមយ៉ាងនេះត្រូវចាក់ថ្នាំបំពន់ មែន ដែរទេ ហើយស្គមយ៉ាងនេះដុកទ័រប្រាប់ឲ្យគាត់ហូបឲ្យច្រើនបន្តិចទៅបានហើយ5ថ្ងៃទទួលវីតាមីនខ្លាំងក៏ល្អដែរខ្ញុំខ្លាចបង5ថ្ងៃកើតខ្យល់ដឹងទេអ្នកទម្ងន់ងាយបែកញើសចាញ់ក្តៅឆាប់ហត់ឆាប់វិលមុខបងត្រូវតែសម្រាប់ឲ្យបានច្រើនណាមិនក៏ដឹងខ្ញុំសើចមើលក្នុងអ៊ីនធឺណិតចិត្តខ្លាចជាអ្នកមីងហើយសប្បាយចិត្តណាស់តទៅឲ្យខ្ញុំហៅ Ashley ឬក៏ចង់ហៅអ្វីក៏ហៅចុះឲ្យតានាងហៅខ្ញុំយ៉ាងម៉េចក៏បានអញ្ចឹងតតានាងខ្ញុំនឹងហៅ Ashley ថាបងស្រីខ្ញុំគិតច្រើនដឹងហើយមិនដឹងថាពេលនាងដឹងការពិននាងនឹងធ្វើបែបម៉េចខ្ញុំចង់មានបងស្រីតាំងពីកើតមកម្លេះពេលនេះមានមែនតែនហើយជាមេធាវីទៀតបង selfie ជាមួយគ្នាទេ
រឿងនេះកុំប្រាប់អ្នកណាពិសេសចាស់ក្រមហួរហេតុអីទៅមិនចង់មានប៉ះនឹងគេទេអីឬបងខ្លាចអ្នកម៉ាក់ចាំខ្ញុំនិយាយជាមួយគាត់មានប្អូនស្រីដូចនាងគ្រប់គ្រាន់ហើយ អូនៅទីនេះទេ ក្រែងថាទៅការិយាល័យឯង ឃើញនាងកោយខ្នើយមន្ទីរពេទ្យមិនស្រួលសោះ ខ្ញុំឲ្យកូនសៅផ្ទះទៅលោកមិនបានឲ្យចេញចូលបានតាមចិត្តទេ អញ្ចឹងយកកូនសោផ្ទះខ្ញុំទៅខ្ញុំឲ្យនាងចេញចូលបានតាមចិត្តខ្ញុំយកខ្នើយទៅទុកឲ្យសិនណា អាឡូសួស្តីការិយាល័យមេធាវីលីន អេម៉េងឯកសារនេះត្រូវផ្ញើទៅ office គូប្រជែងមុនម៉ោង 4 អូខេ កុំភ្លេចណា អរុនសួស្តី អរុនសួស្តីអូមេធាវីចាំងមកធ្វើការហើយឯងមេធាវីគូខានជួបគ្នាយូរហើយ ទាំងអស់គ្នាការិយាល័យយើងគឺមានភិហ៊ុនកើនឡើងម្នាក់ទៀតហើយគេគឺជាប្រធានរបស់ពួកនាង ល្អណាស់ តាឈីនមកវិញហើយដឹងទេពេលលោកមិននៅពួកយើងរវល់សឹងតែគ្មានពេលដកដង្ហើម មែនហើយមែន ពេលគេនៅខ្ញុំឧស្សាហ៍ដង្ហក់ដែរ តាឈិនមកវិញលើកនេះបាកូនប្រុសមិនតាន់រៀបការយើងមិនឲ្យគេតាណាទៀតទេ វ៉ា តាឈីនចូលនិវត្តន៍ហើយអាចនៅបន្តទៀតបានណា មេធាវីគូបន្ទប់លោកឲ្យមេផ្ទះមកសម្អាតឲ្យហើយ អរគុណហើយ សូម្បីតែផ្កាលីលីក្រហមនាំលៀបរបស់ឯងក៏ទិញឲ្យដែរខ្ញុំឲ្យឯងរីកចម្រើនរុងរឿង អរគុណហើយ អូខេវីវៀនត្រឡប់មកធ្វើការហើយតាឈិនក៏មកដែរថ្ងៃនេះគឺខ្ញុំជាអ្នកបើក យេល្អណាស់ លោកគ្រូលើកក្រោយកុំដណ្ដើមណាពួកយើងអ្នកបើអូខេអេស្លីកុំភ្លេចយកពងស្ងោរឲ្យហូបផងណា ឲ្យធ្វើប៉ាធាត់តែម្ដងល្អទេ ល្អអន្តើ សួរខ្ញុំឲ្យណែ សួរនាងនាងជាអ្វីនៅក្មេង កុំចេះ ប្រជុំម៉ោង 3 យកអាចជីសិលហូបទៅ បាទ រវល់ធ្វើអីបាយថ្ងៃមិនមកហូបជាមួយគ្នា ប្រហែលជាកំពុងស្រាវជ្រាវក៏មិនដឹង អ្នកណាឈ្មោះហ្វាន់ជឺអ៊ី គឺខ្ញុំ ខ្ញុំមកពីក្រុមបកក្រាបនេះជាមិត្តរួមការងារខ្ញុំលោកពាក់ព័ន្ធនឹងរឿងក្តីព្យាយាមរំលោភជួយទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសជាមួយនឹងពួកយើងផងលីតាន់ជុនរងគ្រោះបានប្តឹងលោកថាយប់ថ្ងៃសុក្រកាលពី3ខែមុនម៉ោងប្រហែលជា 11 កន្លះលោកព្យាយាមរំលោភគេក្នុងបន្ទប់ធ្វើការសាកលវិទ្យាល័យលោកព្រមទទួលការចោទប្រកាន់នេះដែរអត់ លោកមានសិទ្ធិមិននិយាយ លីតាន់ឈួតទេដឹងផ្ដាំផ្ដេសផ្ដាសមិនដឹងទេថាត្រូវទទួលខុសត្រូវរឿងក្តីប្រមិនតាន់ មកពីសាលាមិនព្រមទទួលបណ្ដឹងបានជាគេសាកបន្ថយមើលមួយក្តារទៀតហើយបើឈ្នះអាចនឹងបានរៀនបន្ត ប្តឹងផ្ដេសផ្ដាសមិនមែនថាប៉ូលីសត្រូវតែជឿនោះទេចាំមិនឲ្យដានខែន សូមទោសផងថ្ងៃនេះឡើងសាវនាការពេញមួយថ្ងៃគ្មានពេលទេរកចាំមិនមានអ្វីឲ្យខ្ញុំជួយដែរទេ ពេលនេះនៅមានវុឌ្ឍីហើយកុំបារម្ភអី អេស្លីផ្ដាំសួរសុកទុកឯងផងណា ខ្លួនមួយតែជីវិតពីរប្រាប់ឲ្យថែរក្សាខ្លួនឯងបានល្អទៅ កុំព្រួយអីខ្ញុំចេះគ្រប់គ្រងហើយ ឯងតាំងចិត្តជួយមើលថែប្រពន្ធចុះបើមានអ្វីឲ្យជួយខ្ញុំមិនក្រែងចិត្តស្រាប់ហើយ តាមនឹងចុះ មិនអីទេបងឆ្លងកាត់ជុះភ្លៀងមកច្រើនហើយ យាយឈុយឆាប់មកហូបភីសាទៅ អាហួរចាំហូបទៅ អូខេ អាហួរ ហើយពេលនេះខ្ញុំខ្លាចជាអ្នកបម្រើហើយខ្ញុំទិញភីសាខ្ញុំជាអ្នកចេញលុយមើលចុះត្រូវមកបម្រើនាងទៀត ចេះភ្ញាក់រលែងខ្លាចជាមនុស្សល្អជាងមុនបន្តិច បែបនេះពេញចិត្តទេ អាចទទួលយកបាន ពួកនាងប្រកែកគ្នាជាប្រចាំអាចនៅផ្ទះជាមួយគ្នាបាន គេណាជាមនុស្សបែបនេះឯងខ្ញុំចែកបន្ទប់គេងឲ្យគេដាក់ក្រែថ្មីហើយគេក៏បាត់រូប baby ស្អីគេនឹងទៀតមើលទៅមិនទំនងសោះហើយ សៀជៀន baby ឆ្នាំពោះរបស់នាងជើងខ្លាឃ្មុំរបស់ខ្ញុំ សៀជៀនជាជើងទាជើងខ្លាឃ្មុំនៅខាងក្រោយ នៅណា នៅនេះ
ត្រូវហើយនិយាយអញ្ចឹងជប់លេងយប់នេះអ្នកណាន មិនមែននាងទេ ទេ ខ្ញុំជាអ្នកណាន់ ហ៎ ដែលអញ្ជើញមិត្តមកថ្ងៃនេះដើម្បីអបអរអ្នកនាងចៅជួយហួរដែលបានទទួលពានរង្វាន់កំបិតគួនអ៊ូសេរីល្ងីល្ងើរបស់ហុងកុងមកកាវថ្មី អូ អបអរសាទរ សេរីល្ងីល្ងើអីសេរីធំហេតុអីក៏នាងដឹងដែររបៀបណា ហេសេជៀនបេប៊ីនាងជាកូនក្តីខ្ញុំគេជាអ្នកសម្រេ ត្រូវ ច ហើយរឿងធំយ៉ាងនេះមិនប្រាប់គ្នាផងពួកយើងនឹងបានឈាននេះ មែនហើយ រឿងតូចតាច ខ្ញុំបានទៅជាអាហួរឃើញគេទទួលទង់មកដោយផ្ទាល់ភ្នែក អូមកជុលបន្តិច អបអរ អបអរ សាទរ សាទរ អប អ អរ រ សា គុណ ទរ អរគុណអរគុណអរគុណ អបអរ អេ អីអ្នកណាមក ជីសែ សួស្ ស្រា ដី យថាមិនទំនេរ រួចការងារក៏បញ្ញាប់មកភ្លាមសួស្ដីសួស្ដី ស្មានថាមានណាស់ គ្មានទេ អង្គុយមក អង្គុយហូបតែ ល្អណាស់របស់ញ៉ាំច្រើនណាស់រកភេសជ្ជៈសិន នេះ អរគុណ ចង់ផឹកអីដែរ សុំទឹកសុទ្ធបាន ចង់ផឹកអីដែររបស់ខ្ញុំតើត្រូវហើយមាននរណាដឹងទេថាមេធាវីហ្វាន់យ៉ាងម៉េចទៅហើយ អឺថ្ងៃមុនមានប៉ូលីសអញ្ជើញលោកគ្រូទៅប៉ុស្តិ៍ប៉ូលីសដើម្បីបំភ្លឺក្រោយមកលោកគ្រូមិនបានធ្វើការពីថ្ងៃប្រគល់ការងារឲ្យពួកយើងធ្វើ អ្នកគ្រូវិវៀនក៏មិនបាននិយាយអីសង្ស័យមិនចង់ឲ្យពួកយើងដឹង ខ្ញុំបានលើពួកនិស្សិតច្បាប់និយាយថានិស្សិតស្រីសរសេរសម្បត្តិស្នេហាឲ្យលោកគ្រូច្រើនណាស់ ខ្ញុំអត់ទេ ត្រូវចាប់ផ្ដើមសរសេរហើយសរសេរឲ្យបងអញ្ចឹងហើយបានគេថាបើមុនស្នេហ៍បរោះបង្ហាញចេញមកទោះបីកបិតគុណឧបមាណដើមក៏ទប់បញ្ចប់ដែរ ពូកែនិយាយមែន សម្រាប់ថាមិនពាក់ព័ន្ធនឹងលោកគ្រូសម្បូរស្នេហ៍មិនមែនបានន័យថាខុសខ្ញុំគិតថាពួកនិស្សិតគួរតែចេះសម្រួល ខ្ញុំថាការពិតមានតែលោកគ្រូជាមួយនឹងលេខតានប៉ុណ្ណោះដែលដឹង នាងនិយាយត្រូវទោះនាងជាមិត្តលេតានក៏មិនគួរជឿសម្ដីតែម្ខាងនោះដែរ ខ្ញុំមិនបានជឿសម្ដីតែម្ខាងទេតែរឿងខ្លះខ្ញុំបានឃើញដល់ផ្ទាល់ភ្នែកសំទៅផងមិននេះធ្វើឲ្យពិធីអស់សប្បាយ បាននាងដឹងរឿងទាំងអស់មិនក៏មិនបកស្រាយប្រាប់មិត្តភក្តិទៅ អាតាន់ឈឺខ្ញុំចង់ទៅផ្ទះឲ្យទិញរបស់ទៅផ្ញើគេ លេតានធ្វើជាមួយលោកគ្រូដូរពីប្តឹងសាលាទៅប្តឹងតុលាការពីលោកលាន់ទៅព្យាយាមរំលោភប្តឹងពីសាលាទៅប៉ុស្តិ៍ប៉ូលីសទាំងនេះនាងជាអ្នកផ្ដល់យោបល់ ខ្ញុំក៏ទៅដឹងរឿងព្យាយាមរំលោភដែរពីមុនបានលើតែរឿងលោកលន់ នាងប្រាប់ថាបានឃើញផ្ទាល់ភ្នែកនាងបានឃើញលេតានជាមួយលោកគ្រូ អាតាន់ដឹងថាលោកគ្រូបារម្ភពីគេតែមិនបានការពារខ្លួនតែខ្ញុំទៅមន្ទីរពេទ្យឃើញអាតាន់ចាប់ដៃលោកគ្រូអាតាន់គ្រាន់តែចង់មានអ្នកបារម្ភតែលោកគ្រូគិតច្រើនខ្លួនឯងគិតថាអាតាន់មិនប្រកាន់ខ្ញុំធ្លាប់ប្រាប់លោកថាមានឧបសគ្គនឹងការរៀនមែនទេពេលដល់ទៅនៅអូស្ត្រាលីសំណាងដែលមានបរិយាអានបង្រៀនខ្ញុំទឹកខ្ញុំឆ្លងមកផុតសភាពអាតាន់ស្តៀងខ្ញុំតែគេមិនបានជួបមនុស្សល្អដូចជាបរិយាអាន នាងប្រាប់ថាលោកគ្រូគិតច្រើនជួនកាលនឹងគិតច្រើនអាចជាលេតាន គេមិនកុហកទេរឿងអាម៉ាស់បែបនេះបើមិនកាត់ឡើងពិតគេមិននិយាយប្តេជ្ញាទេ បានលោកគ្រូមិនដែលធ្វើហើយប៉ូលីសស៊ើបអង្កេតមិនដឹង តែបើមានសាក្សីផុសតាងគាត់ក៏អាចគេចមិនផុតដែរ ប្រៃអាននឹងធ្វើការនៅហុងកុងតែម្ដងមែនទេ មិនមែនទេគាត់សឹមច្បាប់បែបបញ្ជាប្រាក់ខែមកគាត់នៅដល់ចុងខែព្រោះថាចុងខែគម្រប់ខួបស្លាប់គូដណ្ដឹងរបស់គាត់គាត់នឹងឪពុកម្ដាយគូដណ្ដឹងចង់រៀបចំពិធីកាន់ទុករួចបានត្រឡប់ អញ្ចឹងខ្ញុំស្មានថា ស្មានថាយ៉ាងម៉េច ខ្ញុំស្មានថាដែលគេមិនទៅព្រោះតែស្ដាយនាង ខ្ញុំថារឿងនេះលោកគិតច្រើនពេកហើយ មែនណាខ្ញុំគិតច្រើនពេកក្មេងល្ងងមិនសួរឆាប់សួរឆាប់ដឹងការពិតឆាប់ happy គិតតែនិយាយជាមួយផ្កាវាបានការដែរស្រឡាញ់គេទៅប្រាប់ស្រឡាញ់គេទៅ ម៉ាក់មិនដឹងអ្វីទេបែបនេះបានវាសប្បាយ មើលវាចោះ ហេ
ពេលនិយាយជាមួយផ្កាឃើញ happy ជាងនិយាយជាមួយនឹងឈីឈី មិនមិនឲ្យវាការជាមួយផ្កាឈូករត់នឹងទៅតាចាស់ ហើយ ម៉ាដាមខ្ញុំបាននិយាយអស់ហើយនៅចង់ដឹងអីទៀត ស្ងប់អារម្មណ៍សិនទៅយើងគ្រាន់តែចង់បានព័ត៌មានលម្អិតពីពាក្យចម្លើយដែលអ្នកនាងឲ្យពាក្យចម្លើយដែលធ្លាប់ប្រាប់ថាហ្វាន់ជាអ៊ីនិយាយថាបើនាងព្រមដេកជាមួយគេកិច្ចការនាងនឹងជាប់បែបនេះមែនទេ មែនហើយ តែនាងមិនព្រមគេក៏ឆក់ឱកាសនាំនាងទៅអហ្វីសនៅសាកលវិទ្យាល័យព្យាយាមរំលោភនាងបែបនេះមែនទេ មែនហើយ គេព្យាយាមរំលោភនាងយ៉ាងម៉េចជួយនិយាយឲ្យលម្អិតបន្តិចទៅ ត្រូវនិយាយម្ដងទៀតមែនទេ ចាំបានប៉ុណ្ណាក៏និយាយចេញមក គេចាប់ខ្ញុំទុកចង់ថើបខ្ញុំបង្ខំឲ្យខ្ញុំអនុជាមួយ តែពេលនោះនាងអង្គុយដេកឬឈរ ខ្ញុំស្វឹងស្រាចាំមិនសូវបាន គេប្រើដៃខាងណាចាប់នាងដៃណាអង្អែលនាងហើយអង្អែលនាងត្រង់ណាពេលនេះសតតែយើងពីរនាក់ទេនាងនិយាយតាមស្រួលក៏បាន ដៃស្ដាំគេចាប់ខ្ញុំទុកប្រើដៃម្ខាងទៀតអង្អែលខ្ញុំ អង្អែលត្រង់ណា ដងខ្លួនដើមទ្រូង នាងមិនរើទេ ខ្ញុំរើហើយតែកម្លាំងគេខ្លាំងខ្ញុំចាំបាច់ត្រូវស្រែកថាកុំអី ត្រូវគេចាប់ដៃជាប់ទាំងពីរមែនទេគេគ្រាន់តែអង្អែលទេគេបានធ្វើអ្វីផ្សេងទៀតអត់ គេរំលោភខ្ញុំបានតែខំគេទាត់គេប៉ុណ្ណោះ ហើយគេធ្វើយ៉ាងម៉េច គេមិនចង់ឲ្យខ្ញុំខំហើយទាត់គេទេ នាងប្រាប់ថាកម្លាំងគេខ្លាំងថែមទាំងចាប់នាងទុំហើយនាងគេចេញមកយ៉ាងម៉េចបាន ខ្ញុំច្រានគេយ៉ាងខ្លាំងហើយស្រែកឲ្យជួយខ្លាំងគេមិនលែងខ្ញុំមិនបាននោះទេ ពេលនោះខោអាវនាងរៀបរយល្អទី ខ្ញុំចង់តែរត់មិនបានគិតទេថាខោអាវនៅរៀបរយល្អទេខ្ញុំមិនបានកុហកពិតមែនពួកនេះមិនជឿខ្ញុំអីត្រូវឲ្យខ្ញុំនិយាយយ៉ាងម៉េចបានអស់ចិត្ត ស្ងប់អារម្មណ៍សិនទៅ គេចង់រំលោភខ្ញុំពិតមែនខ្ញុំមិនបានកុហកនោះទេឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបាននាងព្រមជឿ តាមកាមេរ៉ារបស់អគារនោះជនសង្ស័យគឺបានរុញទីរួចចូលក្នុងចនាជនចូលមកដល់ជាន់ក្រោមនៃជ័យជាមួយសន្តិសុខកាមេរ៉ាថតជាប់យ៉ាងច្បាស់នៅលើដំបូលរទេះនៅក្នុងសភាពបិទជិតមើលមិនឃើញទីរួចក្នុងរទេះទេគឺបែបហ្នឹង រំលងបានប្រមាណថ្ងៃជនសង្ស័យរុញរទេះទីរួចចេញទៅដើរលេងហេតុការណ៍ប្រកៀកប្រកិតគ្នា សួស្ដីចាប់តាំងពីយប់នេះទៅឯងបានដេកលក់ស្រួលហើយឮថាលីតាន់បានដកពាក្យបណ្ដឹងហើយណា ឯងមានដឹងមូលហេតុទេ មិត្តរួមការងារនិយាយប្រាប់ពាក្យចម្លើយមានពិរុទ្ធឲ្យការត្រឡប់ទៅលិនសួរច្រើនបន្តិចក៏តបមិនបានខ្ញុំថាប្រហែលជាខ្លាចបាត់ល្មើសប្តឹងបំភ្លឹះបានជាព្រមដកពាក្យបណ្ដឹង ខ្ញុំលេតាន់សូមផ្ញើសារទុកអាតាន់នាងនៅណាខ្ញុំលើថានាងដកបណ្ដឹងហើយជាការពិតទេខ្ញុំត្រូវឡើងសវនកម្មត្រូវបិទទូរស័ព្ទពេលបានលើសារហើយនាងត្រូវតបខ្ញុំវិញណា ថ្ងៃនេះចៅក្រមដូចជាផឹកថ្នាំច្រឡំសួរដេចដោលអីរហូត មិនអីទេឲ្យពេលគេអានឯកសារមិននិយាយថាណូនោះទេ លោកគ្រូខ្ញុំមានការងារត្រូវធ្វើខ្ញុំទៅមុនហើយ ជីសែលកាត់អី ខ្ញុំទៅមើលឲ្យ
ទៅមុនឲ្យលោកគ្រូនិងមេធាវីលីម រត់ក្រែងនឹងជិះគ្នានៅម្ដុំនេះឬមួយក៏ទៅការិយាល័យមានអ្វីមែនទេ លីតានបានទៅរកខ្ញុំ ស្អីរបស់គេទៀតហើយមិនបាច់ខ្វល់ច្រើនទេ ជីសែលអរគុណដែលផ្ដល់កម្លាំងចិត្តឲ្យនឹងគាំទ្រខ្ញុំតែខ្ញុំហត់ខ្លាំងហើយពួកគេផ្ដល់ខ្ញុំនេះចង់ឈួតកុំបង្ខំខ្ញុំទៀតរឿងនេះត្រូវចាប់ហើយខ្ញុំឈប់រករឿងហើយ អាឡូហូលី អាឡូ Quinton លោកភ្លេចក្របពូជក្នុងថង់ជីខ្ញុំ ប៉ិតហ៎អញ្ចឹងតើបានចរយ៉ាងម៉េចក៏រកមិនឃើញ អញ្ចឹងស្អែកចាំខ្ញុំយកទៅឲ្យ ជីសែលពេលចេញពីសវនាការគេក៏ប្រញាប់ទៅតែកាត់អីអត់ ចៃដន្យគេមិនដឹងថាលីតាន់បាត់ទៅណាជីសែលបារម្ភកំពុងតែតាមរង ហើយតាមរលីតាន់ឃើញទេ នៅទីគេទៅសាកលវិទ្យាល័យគិតថាលីតាន់ប្រហែលជាទៅបន្ទប់ស្នាក់ ទៅម្នាក់ឯងទាំងជប់ហ៎ ខ្ញុំជាប៉ូលីសក្រុមបង្ក្រាបនៅអង្គភាពចុងឈីឈ្មោះលីតាហ្វុយខ្ញុំជាមិត្តរួមការងារឈ្មោះគុនវៃផាំង អ្នកណាគេបង ពេលទៀបភ្លឺមានមនុស្សស្រីម្នាក់ឈ្មោះលីតានអាយុ22ឆ្នាំដេកស្លាប់នៅក្នុងបន្ទប់ទឹកនៅសាកលវិទ្យាល័យដែលគេរៀនបាននាំទៅលាងកាពះនៅមន្ទីរពេទ្យតែមិនបានលទ្ធផលមុនគេស្លាប់ទេរកលោកជាអ្នកចុងក្រោយមិនដឹងថាលោកស្គាល់អ្នកស្លាប់ដែរទេ នេះសិទ្ធិរបស់ខ្ញុំ លោកប៉ាហេតុអីលីតាន់សម្លាប់ខ្លួនប៉ូលីសមកសួរលោកប៉ាពួកគេសង្ស័យអ្វីមែនដែរទេ កុំគិតច្រើនអីប៉ូលីសគ្រាន់តែធ្វើតាមជំហាន ធ្វើតាមជំហានណាហេតុអីលោកអ៊ំត្រូវនៅជាមួយលោកប៉ារហូតអញ្ចឹង មួយរយៈនេះប៉ាឯងល្បីណាស់អ្នកកសែតតាមគេរហូតបើអ៊ំមិនទៅទទួលហើយអាត្មានេះគឺមិនទាន់បានមកផ្ទះទេ ជឿសៀនស្អែកមានណាត់ហាត់ទឹកជាមួយនឹងមិត្តភ័ក្តិមិនក៏មិនតាន់គេងកុំរំខានលោកអ៊ំជាមួយលោកប៉ាអី ក៏បានដែរជួយមើលមេធាវីហ្វាន់ផងណា បាទតឡាការជាទីគោរពចង់ស្លាប់ហើយនៅតែមករកឯងទៀតលេខសោជ្រុលពេកទៅដឹងហើយមកខ្ញុំជាប៉ូលីសក៏ជឿថាឯងនឹងមានអ្វីជាមួយនឹងគេដែរ បើខ្ញុំទទួលទូរស័ព្ទហើយនឹងជួយជាមួយគេប្រហែលជាអាចជួយគេបាន មិនមែនត្រង់នេះដែលមានបញ្ហាត្រង់នេះក៏ធ្ងន់ធ្ងរមនុស្សធម្មតាមិនគួរធ្វើដល់ថ្នាក់នេះទេស្លាប់ក៏មិនខ្លាចឈួតដល់ថ្នាក់នេះដែរ ពិតមែនហើយប្រាប់ថានិយាយជាមួយគេអាចជួយគេបានបើគេឈួតនាំបងទៅស្លាប់ជាមួយនោះ វិវិនគ្រប់គ្នាត្រូវតែទទួលខុសត្រូវការសម្រេចចិត្តខ្លួនឯងគេគិតខ្លះមិនពាក់ព័ន្ធនឹងនរណាទេមិនពាក់ព័ន្ធនឹងមកខុសទេ ការពិតគេមានអនាគតធ្វើមីទ្វីមិនបានក៏ធ្វើផ្សេងទៅ មិនឲ្យគេជាប់នឹងត្រឹមត្រូវហើយគេមិនស្មោះត្រង់បើគេខ្លាចជាមេធាវីសង្គមយើងនឹងយ៉ាប់មិនខាននោះទេកុំគិតច្រើនអីឆាប់ទៅគេងទៅមានខ្ញុំនឹងវិវិនជួយមើលឲ្យហើយមិនថាគ្រោះឬក៏កម្មអីទេពួកយើងនឹងជួយបញ្ជាឯងណាបានទេណា ទៅបន្ទប់ហើយទទួលទូរស័ព្ទសិន ទៅចុះ អាឡូដានខែនមែនហើយទើបតែមកពីប៉ភ្លីមិញនេះប្រហែលលេបថ្នាំសម្រាប់ខ្លួន ត
តាមពិតខ្ញុំទៅតែស្គាល់គេមិនសូវស្និទ្ធស្នាលតែខ្ញុំគិតថាគេជាមនុស្សស្ងៀមស្ងាត់មិនរស់រាយប្រភេទចូលចិត្តលាក់គ្រប់យ៉ាងនៅក្នុងចិនគេប្តឹងថាហ្វាន់ជឺអ៊ីព្យាយាមរំលោភគេហើយក៏ដកពាក្យបណ្ដឹងនាងដឹងមូលហេតុដែរទេខ្ញុំមិនដឹងទេគេស្នាក់នៅផ្ទះខ្ញុំពិតមែនតែចូលចិត្តសំងំនៅក្នុងបន្ទប់មិនសូវចេញមកទេមុនដកពាក្យបណ្ដឹងអ្នកស្លាប់បានពិគ្រោះជាមួយអ្នកនាងដែរទេឬរអ៊ូប្រាប់អ្នកនាងទេថារងសម្ពាធបែបម៉េចអត់ទេខ្ញុំទៅតែដឹងក្រោយពីកាត់រឿងគេសរសេរសម្បត្តិទុកប្រាប់ថាចង់ដាក់បណ្ដឹងព្រោះថារងសម្ពាធខ្លាំងអ្នកណាដាក់សម្ពាធគេមិនបានប្រាប់ទេលោកហ្វាន់ជឺអ៊ីដែលត្រូវគេប្តឹងគឺជាលោកគ្រូរបស់នាងគេសុំឲ្យអ្នកនាងនៅកណ្ដាលទាមទារឲ្យអ្នកស្លាប់ដកពាក្យបណ្ដឹងទាំងផ្ទាល់និងប្រយោលដែរទេអត់ទេក្រៅពីអ្នកនាងអ្នកស្លាប់មានមិត្តភ័ក្តិនៅហុងកុងដែរទេអាតានឧស្សាហ៍និយាយថាខ្ញុំជាមិត្តគេតែម្នាក់គត់នៅហុងកុងមុនកើតហេតុខ្ញុំមិនដែលឃើញគេតាក់ទងអ្នកណាទេគេមានមិត្តប្រុសដែរទេមិនដឹងទេនៅសុកក៏សម្លាប់ខ្លួនពាក់ព័ន្ធនឹងលោកគ្រូពិតឬអត់លើថាគេកើតរោគសរសៃប្រសាទកម្រិតទីសំខាន់គេស្លាប់ភ្លាមអ្នកណាក៏គិតថាពាក់ព័ន្ធនឹងលោកគ្រូខ្ញុំបានតម្រុញមកដើមឡើយគេចង់ស្នើឈ្មោះលោកគ្រូធ្វើជាប្រធានរងសភាមេធាវីពេលនេះចប់ហើយពេលនេះខ្ញុំវង្វេងវង្វាន់អស់ហើយបើលីតានចោទប្រកាន់លោកគ្រូពិតមែនក៏មិនចាំបាច់ល្ងងដល់ថ្នាក់សម្លាប់ខ្លួនដែររវាងគេនិងលោកគ្រូមានរឿងអីឲ្យប្រកាសទៅទើបត្រូវសម្លាប់ខ្លួននោះជប់សិនហេតុអីពេលលីតានស្លាប់គ្រប់គ្នាស្រាប់តែដូរកំណត់ធ្វើដូចជាលោកគ្រូគួរឲ្យសង្ស័យមែនទេមិនឲ្យកិនក៏មិនបានខ្ញុំគិតថាលោកគ្រូដូចជាបែងភាគជាមនុស្សផ្សេងទៀតម្នាក់ជាលោកគ្រូដែលខ្ញុំធ្លាប់ស្គាល់ចំណែកម្នាក់ទៀតប្លែកមុខណាស់ខ្ញុំហ៊ាននិយាយត្រឹមថាមនុស្សជាសត្វដែលពិបាកយល់ខ្ញុំមិនហ៊ានប្រាប់ទេថាស្គាល់ខ្លួនអញច្បាស់ចុះតម្រាំអីជាមួយអ្នកផ្សេងខ្ញុំយល់ស្របដែលគ្រប់គ្នាមានកម្រិតរៀងៗខ្លួនតែខ្ញុំជឿលោកគ្រូអរុនសួស្ដីអរុនសួស្ដីអរគុណទៅមកភ្លឺដល់ប៉ុស្តិ៍ប៉ូលីសហើយណាបានប្រាប់ទេថាស៊ើបដឹងអ្វីខ្លះមិនបាននិយាយទេនាងស្មានដឹងទេថាហេតុអីលីតាន់សម្លាប់ខ្លួនបើមានអ្វីឲ្យជួយអាចប្រាប់បានណាយប់ជ្រៅហើយមិនតាន់គេងទៀតទេខ្ញុំជួយរៀបចំអីវ៉ាន់ឲ្យអាតាន់មើលថាមានអ្វីនៅសេសសល់ខ្លះប្រាប់អ្នកផ្ទះហើយមែនទេខាងសាលាប្រាប់សាច់ញាតិអាតាន់រួចហើយអ្នកផ្ទះមានតែហើយនឹងយាយគ្មានសាច់ញាតិទេមិនដឹងថាពេលដឹងរឿងនេះហើយគាត់នឹងគិតយ៉ាងម៉េចជិះមិនផុតពីការខូចចិត្តទេការរំជួយផានដីបាត់បង់កូនប្រុសនិងកូនប្រសាពេលនេះត្រូវបាត់បង់ចៅស្រីទៀតមិញនេះពេលរៀបចំអីវ៉ាន់ឃើញពិន្ទុរបស់អាតាន់ការរៀនឆ្នាំដំបូងពិន្ទុគឺល្អណាស់ GPA ឡើង 3.81 តែមិនដឹងថាហេតុអីមួយរយៈក្រោយពិន្ទុធ្លាក់ចុះនាងក៏ដឹងដែរប្រឡង PCLL បើពិន្ទុតិចពេកទោះអាតាន់ព្រមរៀនបន្តក៏គ្មានកៅអីដែរការដែលអាតាន់សម្លាប់ខ្លួនអាចទៅរួចទេថាគេរកច្រកចេញមិនឃើញអាតាន់ដឹងច្បាស់ថាហុងកុងមានការប្រកួតប្រជែងខ្ពស់ប៉ុណ្ណាលំបាកណាស់តម្រាំតែមកបានគេមិនងាយចោះចាញ់នោះទេបានជានាងគិតថាមានដើមតងឯងខ្ញុំក៏ចង់ដឹងសំតើជាសាច់ញាតិលីតាន់ឬមិនមែនអ្នកនាងថាំងមែនទេមែនហើយខ្ញុំជាមិត្តរបស់លីតាន់ឈ្មោះថាំងចិនជើជួបក្មួយជាការល្អហើយគ្រាន់សប្បាយចិត្តបន្តិចអ្នកនាងថាំងអាតាន់ឧស្សាហ៍និយាយពីអ្នកនាងខ្លាំងណាស់ថាអ្នកនាងគឺជាមិត្តសម្លាញ់គេនៅហុងកុងអ្នកនាងត្រូវជួយគេផងណាអាតាន់ស្លាប់យ៉ាងមានមន្ទិលខ្ញុំធ្វើចិត្តមិនបាន
រឿងរបស់លេតាន់ប៉ូលីសកំពុងតែស៊ើបអង្កេតកុំបារម្ភអី ការនិយាយរបស់អាតាន់មិនទាន់ដឹងរឿងទេខ្ញុំខ្លាចតែពួកគាត់ទទួលយករឿងនេះមិនបាននោះទេ ហើយពួកលោកជាអ្វីនឹងអាតាន់ សួស្តីបងប្អូននិស្សិតថ្ងៃនេះយើងមានកិត្តិយសណាស់ដែលបានអញ្ជើញមេធាវីហ្វាន់ជឺអ៊ីមកចែករំលែកភាពជាមេធាវីដល់ពួកយើងខ្ញុំដឹងថាគ្រប់គ្នាស្គាល់មេធាវីហ្វាន់ច្បាស់ព្រោះគាត់ជាលោកគ្រូម្នាក់នៅក្នុងគណៈនីតិសាស្ត្រសូមស្វាគមន៍លោកគ្រូហ្វាន់ សួស្តីបងនិស្សិតទាំងអស់គ្នា សួស្តីបងប្អូនស្ងប់អារម្មណ៍សិនទៅខ្ញុំធ្វើអញ្ចឹងអូនទាំងអស់គ្នាយើងកំពុងតែធ្វើសិក្ខាសាលាសូមផ្ដល់សិទ្ធិឲ្យទីកន្លែងដល់គិតពីលោកជួយពីវិស័យផងធ្វើមេធាវីទេហើយខ្ញុំធ្វើមេធាវីទេដល់ខ្ញុំពីការមកសូមធ្វើការមកទៅ មនុស្សគំរក់ អាចធ្វើលីតាមស្លាប់លីតាមមកមេធាវីទេសូមធ្វើមកទៅចាំមើលពីតាមទៅមកស្លាប់ទៅតាមទៅទៅណាទៅតាមទៅតាមទីតាមធ្វើមកតាមមក 人戰，埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴感染，原來憑藉溫暖，再困倦也能支撐每天。黑夜裏和你作中堅，面臨着何事形勢要不變，價值與路線，理論與實踐。在每段過程裏亦好好發展，我和你如樹咁多枝，面臨着何事尋覓也不。